សួស្តីប្រិយមិត្តនៅក្នុងបណ្ដាញសង្គមជួបជាមួយខ្ញុំសាជាថ្មីថ្ងៃនេះខ្ញុំមានចំណេះដឹងផ្នែកមួយចង់យកមកចែករំលែកនោះគឺការប្រៀបធៀបប្រមូលពេលវេលារវាងសម័យបុរាណនិងសម័យបច្ចុប្បន្នចង់ដឹងថាដូនតាយើងលោកមើលម៉ោងតាមធម្មជាតិឆ្លាតវៃកម្រិតណាទស្សនាវីដេអូនេះទាំងអស់គ្នាជាដំបូងយើងមកមើលຂະຫນាតពេលខ្លីៗដែលដូនតាយើងចំណាំប្រើក្នុងជីវភាពរស់នៅពាក្យថាមួយឆ្នាំងបាយពុះគឺសំដៅលើរយៈពេលដែលយើងដាំបាយមួយឆ្នាំងពុះល្មមពោលគឺប្រហែល15ទៅ20នាទីចំណែកឯពាក្យថាមួយធ្មេញឃ្លោកគឺជារយៈពេលដែលចាស់ទំពាស្លាម្លូមួយម៉ាត់រហូតអស់សាច់ស្លាដែលត្រូវជាប្រហែល20នាទីក្នុងសម័យបច្ចុប្បន្នបាទចូលមកដល់ຂະຫນាតដែលប្រើក្នុងក្បួនច្បាប់ឬហោរាសាស្ត្រវិញម្ដងខ្មែរបុរាណលោកកំណត់ຂະຫນាត1បាតស្មើនឹង24នាទីហើយកាលណាគ្រប់5បាតលោកហៅថា1ហោរាដែលត្រូវជា2ម៉ោងពេញក្នុងពេលសម័យបច្ចុប្បន្នដូច្នេះក្នុងមួយថ្ងៃ24ម៉ោងរបស់យើងគឺស្មើនឹង12ហោរានៃសម័យបុរាណចំណែកឯការរាប់យប់វិញម្ដងលោកបែងចែកជាយាមដោយក្នុងមួយយាមមានរយៈពេល3ម៉ោងយប់មួយមាន4យាមគឺយាមទី1ពីម៉ោង6ដល់ម៉ោង9យប់ជាពេលមនុស្សរៀបចំសម្រាកយាមទី2គឺពីម៉ោង9ដល់ម៉ោង12អាធ្រាត្រជាពេលស្ងាត់ជ្រងំយាមទី3គឺជាយាមដែលអាធ្រាត្រដល់ម៉ោង3ភ្លឺជាពេលមាន់រងាវដំបូងនិងយាមទី4ពីម៉ោង3ដល់ម៉ោង6ព្រឹកជាពេលចិត្តភ្លឺឬក៏ហៅថាប្រហៀមស្រាងឃើញទេបាទដូនតាខ្មែរយើងលោកមានភាពឆ្លាតវៃខ្លាំងណាស់ក្នុងការកំណត់ចំណាំពេលវេលាដោយផ្សារភ្ជាប់ទៅនឹងធម្មជាតិនិងការរស់នៅតើប្រិយមិត្តនៅក្នុងបណ្ដាញសង្គមទាំងអស់គ្នាធ្លាប់ឮពាក្យរង្វាស់ពេលបុរាណមួយណាជាងគេដែរកុំភ្លេចបញ្ចេញមតិនៅខាងក្រោមវីដេអូនេះណាបើពេញចិត្តវីដេអូសូមចុច like និង share ម្នាក់មួយផងបាទសូមអរគុណសូមជម្រាប